អាយកាអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នគ្រូបង្រៀន2នាក់និងមន្ត្រី1នាក់ករណីយកលុយខុសច្បាប់ក្នុងការរត់ការឯកសារចូលក្របខ័ណ្ឌរដ្ឋការសម្រេចឃុំខ្លួននេះធ្វើឡើងបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយរកឃើញថាមន្ត្រីទាំង3នាក់នេះបានក្លែងឯកសាររត់ការចូលក្របខ័ណ្ឌជាគ្រូបង្រៀននិងក្របខ័ណ្ឌក្រសួងផ្សេងៗដោយដោះដូរជាមួយលុយរាប់ម៉ឺនដុល្លារយោងតាមដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរចេញថ្ងៃទី9ឧសភាឆ្នាំ2024បង្ហាញថាបុគ្គលទាំង3គឺមានម្នាក់ឈ្មោះថាណងរុនជាគ្រូបង្រៀននៅវិទ្យាល័យសុកអានព្រៃសណ្ដែកខេត្តតាកែវនិងម្នាក់ទៀតឈ្មោះថាស៊ុនពេជ្រសូម៉ាលីជាគ្រូបង្រៀននៅសាលាបឋមសិក្សាធនមុននៅក្នុងខេត្តតាកែវដូចគ្នាចំណែកបុគ្គលទី3ឈ្មោះថាហ៊ុយពិសិដ្ឋជាអនុប្រធានការិយាល័យអភិវឌ្ឍជនបទនៃក្រសួងផែនការបើតាមតំណាងអាយកាអ្នកទាំង3បានប្រព្រឹត្តបទល្មើសចាប់តាំងពីអំឡុងឆ្នាំ2023ដល់ខែឧសភាឆ្នាំ2024ដោយបានទារលុយខុសច្បាប់ចាប់ពី 11,000 ដុល្លាររហូតដល់ 16,000 ដុល្លារជាធ្នូនឹងការចូលក្របខ័ណ្ឌរដ្ឋផ្សេងផ្សេងគ្នាចំណែកការរត់ការចូលវិស័យអប់រំសាលាដំបងក្រុងភ្នំពេញរកឃើញថាអ្នកទាំង3បានរត់ការឲ្យបុគ្គលម្នាក់ឈ្មោះថាគុនធេរីជាប់ជាគ្រូកម្រិតឧត្តមសិក្សាក្នុងតម្លៃ 16,000 ដុល្លារនិងរត់ការឲ្យបុគ្គលម្នាក់ទៀតឈ្មោះថាពុទ្ធសម្រស់ចូលជាគ្រូបង្រៀននៅខេត្តរតនគិរីក្នុងឆ្នាំ2023ប៉ុន្តែប្រឡងមិនជាប់តែបន្តរត់ការសាជាថ្មីក្នុងឆ្នាំ2024ក្នុងតម្លៃ 16,000 ដុល្លារករណីទាំងនេះត្រូវបានតុលាការចាត់ថាជាករណីរំលោភអំណាចដោយសារអ្នកទាំង3គ្មានសមត្ថកិច្ចនិងសិទ្ធិតទៅសោះក្នុងការជ្រើសរើសមន្ត្រីឲ្យចូលក្របខ័ណ្ឌក្នុងដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរបានគូបញ្ជាក់ដែរថាចាប់តាំងពីឆ្នាំ2023មកបុគ្គលទាំង3បានធ្វើសកម្មភាពផលិតឯកសារคล้ายๆដូចជាសញ្ញាបត្របាក់ឌុបបរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់នៅក្នុងតម្លៃពី500ទៅ 1,500 ដុល្លារលោកយុងកំឯងប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសៅរ៍ទី11ខែឧសភានេះថាកន្លងមកការរត់ការចូលក្របខ័ណ្ឌរដ្ឋគឺជាប្រពៃណីទៅហើយតែលើសង្កេតឃើញបច្ចុប្បន្ននេះរដ្ឋាភិបាលបានធ្វើកំណែទម្រង់ឡើងវិញបើតាមលោកយុងកំឯងកំណែទម្រង់ត្រូវមានវិធានការមឹងម៉ាត់ដោយស្មារតីគ្នាគ្មានបកពួកនិយមនិងមិនលើកលែងបើរកឃើញថាមានការរត់ការណាមួយដែលខុសច្បាប់កើតឡើងព្រោះនេះជាដើមចមនៃអំពើពុករលួយ